ប្រជ្រុយសម្ងាត់ទាំង4កន្លែងរបស់ស្ត្រីនាំសំណាងដល់ម្ចាស់ប្រជ្រុយនៅលើខ្លួនប្រាណអាចបញ្ជាក់ពីអត្តចរិតសតិបញ្ញាជោគវាសនានិងចំណុចលេចធ្លោរបស់មនុស្សយើងម្នាក់ម្នាក់បានខាងក្នុងវីដេអូនេះគឺជាចំណុចមួយចំនួនដែលបង្ហាញពីអត្តចរិតជោគវាសនាលៀបសំណាងរបស់ស្ត្រីដែលមានប្រជ្រុយនៅលើតំបន់សម្ងាត់ទាំង4កន្លែងដូច្នេះចង់ដឹងថាតើប្រជ្រុយសម្ងាត់ទាំងអស់នោះមាននៅកន្លែងណាខ្លះទៅសូមបន្តទស្សនាទាំងអស់គ្នាទី1ប្រជ្រុយនៅត្រង់ផ្ចិតតាមក្បួនតម្រាបញ្ជាក់ថាជានារីមានទឹកចិត្តស្រទន់ឧស្សាហ៍ព្យាយាមលើការងារមិនខ្ជិលច្រអូសប្រសិនបើបរោះណាបាននាងជាគូស្រករនឹងជួយបង្កើនជីវភាពឲ្យចម្រុងចម្រើនជាម្ដាយដ៏ល្អរបស់កូនមានបញ្ញាឆ្លាតវៃនិងជាមនុស្សធ្វើឲ្យក្រុមគ្រួសារមានលាភសំណាងហូរចូលរាល់ថ្ងៃទី2ប្រជ្រុយនៅចំកណ្ដាលទ្រូងប្រសិនបើមនុស្សស្រីណាមានប្រជ្រុយនៅផ្នែកខាងលើទ្រូងជាមនុស្សមានទឹកចិត្តស្រទន់បើបរោះណាបាននាងជាគូគ្រាន់តែប្រើពាក្យសម្ដីលួងលោមក៏មានឱកាសលោកលើនឹងគ្នាប៉ុន្តែគួរចាំថានារីម្នាក់នេះជាមនុស្សពូកែខាងចាយវាយត្រជាក់ស្រាលឆាប់ជឿសម្ដីអ្នកដទៃពូកែខាងស្ដាប់យោបល់ពីអ្នកចិត្តខាងហើយមកបង្ក្រាបគ្រួសារឯងព្រោះនាងគឺជាមនុស្សដែលគេរមែងឆោបោកតែទោះជាយ៉ាងណាក្នុងជីវិតរបស់នាងតែងតែមានសំណាងកើតឡើងចំពោះនាងជារឿយៗទី3ប្រជ្រុយនៅលើសដនខាងឆ្វេងតាមក្បួនតម្រាបានឲ្យដឹងថាជានារីស្រឡាញ់ភាពស្ងប់ស្ងាត់មិនសូវដើរកំសាន្តឬអង្គុយនិយាយដើមគេនាងជាមនុស្សមានសតិសម្បជញ្ញៈល្អចេះត្រិះរិះពិចារណានិងនាំលៀបសំណាងជារឿយៗព្រោះនៅប្រកបដោយសេចក្តីសុខប៉ុន្តែបរិយាដែលស័ក្តិសមនឹងនាងត្រូវមានចំណេះដឹងខ្ពស់មានទ្រព្យសម្បត្តិស្ដុកស្ដម្ភការងារល្អគឺជាសំណាងមួយដែលពួកគេមាននិស្ស័យនឹងគ្នាទី4ប្រជ្រុយនៅលើអវយវៈរបស់ស្ត្រីបើអ្នកមានប្រជ្រុយត្រង់កន្លែងនេះជាស្ត្រីមានមន្តស្នេហ៍ចូលចិត្តតបតែងខ្លួនមានលក្ខណៈសិចស៊ីជាមនុស្សមានសំណាងល្អនិងមិនធ្លាប់ស្ថិតក្នុងស្ថានភាពដណ្ដាបប្រសិនបើប្រកបមុខរបររកស៊ីទទួលទាននិងមានទ្រព្យសម្បត្តិខ្ពង់ខ្ពស់រួមទាំងមានមន្តស្នេហ៍តាក់ទាញបរិសុទ្ធទៀតផងជាការពិតណាស់សម្រាប់ការបកស្រាយនៅក្នុងវីដេអូនេះបើសិនជាអ្នកទាំងអស់គ្នាមាននៅប្រជ្រុយទាំង4កន្លែងនេះនិយាយបានថាជីវិតគឺពោពេញដោយសំណាងនិងមានសុភមង្គលច្រើនក្នុងជីវិតតើប្រិយមិត្តពុកម៉ែបងប្អូនយល់យ៉ាងណាចំពោះការបកស្រាយនៅក្នុងវីដេអូនេះសូមខមមិននៅខាងក្រោមវីដេអូដើម្បីឲ្យអេដមីនបានដឹងពីមតិរបស់បងប្អូនក៏ដូចជាសូមជួយចុច Like ចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗទាន់ពេលវេលា